ក្រសួងសុខាភិបាលនៅថ្ងៃទី21ខែសីហាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ចំនួន23នាក់និងជាសះស្បើយចំនួន22នាក់សូមជម្រាបថាក្រុមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី21ខែសីហាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 1,365 នាក់អ្នកជាសះស្បើយសរុបចំនួន 1,365 នាក់ហេនឃ្យួរឱសថព្យាបាលឯកទេសសន្លាក់សរសៃឆ្អឹងសាច់ដុំ